ការដឹកនាំរបស់លោកហ៊ុនសែនក្នុងតំណែងជានាយករដ្ឋមន្ត្រីជាង30ឆ្នាំមកនេះត្រូវគេមើលឃើញថាដឹកនាំដោយការរំលោភច្បាប់រំលោភរដ្ឋធម្មនុញ្ញជន់ឈ្លីលទ្ធិប្រជាធិបតេយ្យសម្លាប់លទ្ធិប្រជាធិបតេយ្យជន់រំលោភសិទ្ធិមនុស្សបង្កើតឲ្យមានអំពើនីតិរដ្ឋភាពដោយការសម្លាប់ក្រៅប្រព័ន្ធច្បាប់រកឃាតករមិនដែលឃើញលោកសំរងស៊ីធ្លាប់លើកឡើងកាលពីពេលថ្មីៗនេះថាមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនពិតមែនតែកណ្ដាលអំណាចយូរជាងគេប៉ុន្តែគាត់គ្មានគោលការណ៍និងចក្ខុវិស័យអ្វីទាំងអស់សម្រាប់ប្រទេសកម្ពុជាក្រៅតែពីការរកល្បិចដើម្បីកណ្ដាលអំណាចខណៈមរតកដែលលោកហ៊ុនសែនបានបន្សល់ទុកសម្រាប់ប្រទេសកម្ពុជាទៅថ្ងៃអនាគតគឺគ្រាន់តែជាគ្រាប់បែកមួយគ្រាប់ដែលនឹងផ្ទុះធ្វើឲ្យកម្ពុជារលាយទៅថ្ងៃមុខតែប៉ុណ្ណោះតើលោកមើលឃើញដោយលោកសំរងស៊ីដែរទេដែលថាលោកហ៊ុនសែននឹងបន្សល់ទុកមរតកជាឧបសគ្គសម្រាប់ជាតិខ្មែរទៅថ្ងៃអនាគតហើយមរតកនោះគឺជាអ្វីខ្លះទៅលោកខ្ញុំសុកបាទបាទសូមជួយខ្ញុំយល់ស្របចំពោះការលើកឡើងរបស់លោកសំរងស៊ីមរតករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺអក្រិតកម្មសង្គ្រាមនិងអក្រិតកម្មចំពោះជាតិដើម្បីតែអំណាចក្រុមគ្រួសាររបស់គាត់ហើយមរតកដ៏ធំមួយនឹងមិនដែលមាននៅលើពិភពលោកទោះបីជាមេដឹកនាំផ្ដាច់ការមេដឹកនាំប្រទេសសេរីក៏ដោយគឺកាលណាគេមានកិច្ចព្រមព្រៀងជាអន្តរជាតិឬច្បាប់អន្តរជាតិការពារប្រទេសគេហើយគឺគេយកច្បាប់អន្តរជាតិនោះទៅការពារជាតិគេហើយហើយបើសិនជាគេអត់មានច្បាប់អន្តរជាតិណាទៅការពារជាតិគេដោយចំពោះណាគេប្រឹងប្រែងបញ្ចុះបញ្ចូលសហគមន៍អន្តរជាតិនិងអង្គការតំបន់ដើម្បីឲ្យមានច្បាប់អន្តរជាតិនោះការពារប្រទេសរបស់គេទោះបីជាប្រទេសសេរីក៏ដោយប្រទេសកុម្មុយនីសក៏ដោយមិនដឹងណោះផ្ដាច់ការក៏ដោយក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយើងមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាលិខិតទូបកោអន្តរជាតិជាច្បាប់អន្តរជាតិមិនត្រឹមតែជាយន្តសម្រាប់ជួយអភិវឌ្ឍប្រទេសជាតិកម្ពុជាទេប៉ុន្តែការពារអាយុជីវិតជាតិកម្ពុជានិងពូជសាសន៍ខ្មែរដោយអន្តរាគមរបស់អង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិសេរីប្រជាធិបតេយ្យតែម្ដងប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែរជាមិនប្រើទៅហើយព្យាយាមបំផ្លាញចោលកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសនេះទៀតនេះខ្ញុំនិយាយដោយផ្អែកទៅលើអ្នកនាំពាក្យរបស់អ៊ុនតាក់មេតបអ៊ុនតាក់និងប្រធានរដ្ឋបាលអ៊ុនតាក់ដែលសរសេរចុះផ្សាយដោយកាសែតភ្នំពេញប៉ុស្តិ៍កាលពីអាណត្តិទី1ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើអ្វីដើម្បីបំផ្លាញកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសគេដំណើររបស់លោកហ៊ុនសែនគឺអក្រិតកម្មចំពោះជាតិហើយសមត្ថភាពរបស់លោកហ៊ុនសែនហើយនឹងកូនប្រុសរបស់គាត់បង្ហាញអំពីកម្រិតទាបនៃការយល់ដឹងដើម្បីជួយប្រជាពលរដ្ឋពីព្រោះអត់យល់អំពីស្តង់ដាររស់នៅរបស់ប្រជាពលរដ្ឋក្នុងប្រទេសមួយផងហ្នឹងគេមិនដែលប្រៀបធៀបការរស់នៅឬក៏សុភមង្គលរបស់ពលរដ្ឋប្រទេសមួយទៅនឹងកម្ពស់អាគីហើយនឹងចំនួនរថយន្តនោះទីអាគីនេះគេមិនពិបាកសង់ទេប្រសិនបើគេគ្រាន់តែខុបខិតជាមួយនឹងពួកឈ្មួញលាងលុយក៏ខ្វក់សង់ប្រមាណជាន់ក៏បានដែរដូចកូរ៉េខាងជើងអញ្ចឹងកូរ៉េខាងជើងសង់អាគីធ្វើផ្លូវព្រំដែនកូរ៉េខាងជើងនៅជាប់ព្រំដែនកូរ៉េខាងត្បូងវិញសង់អាគីខ្ពស់ចោលសង់អាគីខ្ពស់ហើយកូរ៉េខាងជើងទៅឲ្យពលរដ្ឋកូរ៉េខាងជើងមួយចំនួនសម្ដែងធ្វើដូចជាជប់លៀងសប្បាយណាស់អញ្ចឹងចាក់តន្ត្រីនៅតាមព្រំដែនកូរ៉េខាងជើងនោះដើម្បីឲ្យកូរ៉េខាងត្បូងមើលឃើញថាអូនៅកូរ៉េខាងជើងសប្បាយឯងមិនដូចគេនិយាយឯងប៉ុន្តែតាមពិតគេសង់អាគីដើម្បីបន្លំសោះអាគីនៅស្រុកខ្មែរមួយចំនួនធំគឺអញ្ចឹងណាគេសង់អាគីថាពិតទៅសតតែជាទីស្នាក់ការលក់គ្រឿងញៀនលៀងលុយក៏ខ្វក់ជួញដូរមនុស្សសតតែជាប្រភពនៃការសម្អាតប្រាក់ហើយដូច្នេះហើយអត់មានផលប្រយោជន៍របស់ប្រទេសជាតិនិងប្រជាពលរដ្ឋទេមួយវិញទៀតខ្ញុំក៏សូមបញ្ជាក់ឡើងវិញដែរថាចំនួនរថយន្តនៅក្នុងប្រទេសមួយមិនមែនជាការបញ្ជាក់អំពីការរីកចម្រើនរបស់ប្រទេសជាតិនោះទេ
វាគឺជាការរីកចម្រើននៃបច្ចេកវិទ្យារបស់ប្រទេសដទៃដែលជាចូលប្រទេសកម្ពុជាប៉ុណ្ណោះខ្ញុំឧទាហរណ៍មួយបន្តិចទៀតអឺរ៉ុបធ្វើឡានបើកដោយមិនចាក់សាំងគឺប្រើអាគុយដូច្នេះនៅពេលដែលបច្ចេកវិទ្យារបស់អឺរ៉ុបកាន់តែខ្ពស់ទៅអញ្ចឹងឡានអឺរ៉ុបដែលចាក់សាំងហ្នឹងវាហូរហៀរចូលប្រទេសកម្ពុជាហើយតើនោះជាការរីកចម្រើនរបស់កម្ពុជាឬក៏ជាការរីកចម្រើនរបស់អឺរ៉ុបវាជាការរីកចម្រើនរបស់អឺរ៉ុបហើយកាលណាវាហូរចូលកម្ពុជាវាគ្រាន់តែជាសំរាមឡានហើយយើងនាំគ្នាចំណាយលុយទៅទិញសំរាមឡាននោះតែប៉ុណ្ណោះប្រសិនបើយើងជាប្រទេសផលិតឡានទើបយើងជាអ្នកបានចំណូលពីការរីកចម្រើនមានឡានច្រើនដោយតែគេនិយាយនៅលើបណ្ដាញសង្គមជាច្រើនថាឥឡូវហ្នឹងវៀតណាមហើយនិងថៃកំពុងប្រកួតប្រជែងគ្នាផលិតឡានលក់ក៏ប៉ុន្តែស្រុកយើងកំពុងតែប្រកួតប្រជែងនាំឡានអត់ពន្ធឬក៏ឡានគេចពន្ធឬក៏ឡានជជុះចូលស្រុកខ្មែរដើម្បីឲ្យប្រជាពលរដ្ឋខ្ចីលុយធនាគារទិញរត់តាក់ស៊ីឬក៏ជិះកម្សាន្តទៅវិញនេះមិនមែនជាការវាស់ស្ទង់អំពីជីវភាពរបស់ប្រជាពលរដ្ឋទេគេវាស់ស្ទង់ជីវភាពប្រជាពលរដ្ឋណាលោកហ៊ុនម៉ាណែតដែលជាបណ្ឌិតសេដ្ឋកិច្ចនោះគាត់គួរតែយល់ឬក៏យល់ហើយធ្វើមិនយល់តាមគោលការណ៍របស់អង្គការសហប្រជាជាតិមាន4ចំណុចធំខ្ញុំសូមចំណាយពេលប្រហែល5នាទីដើម្បីនិយាយអំពីរឿងហ្នឹងលោកតាសាដាបាទសូមចំណុចទី1ខែបសង្ខេបខ្លះបាទដោយសារយើងសោះពេលតិចតួចថ្ងៃនេះបាទសូមជឿអង្គការសហប្រជាជាតិគេឲ្យវាស់ស្ទង់ចំនួនមធ្យមរបស់ប្រជាពលរដ្ឋហើយចំនួនមធ្យមរបស់ប្រជាពលរដ្ឋយើងនៅក្នុងឆ្នាំ2021តែ1700ដុល្លារនៅក្នុងមួយឆ្នាំប៉ុណ្ណោះអានេះចំនួនមធ្យមណាហើយខ្ញុំមិននិយាយអំពីការវាស់ស្ទង់ចំនួនមធ្យមនេះដោយគ្មានតម្លានោះទេខ្ញុំផ្អែកទៅលើទិន្នន័យនឹងទៅចុះទិន្នន័យនឹង1700ដុល្លារក្នុងម្នាក់ឆ្នាំ2021បានន័យថាចំនួនមធ្យមរបស់ប្រជាពលរដ្ឋខ្មែរក្នុងម្នាក់ម្នាក់មិនទាន់ដល់ចំណុចកណ្ដាលនៃចំនួនមធ្យមកម្រិតទាបផងពីព្រោះចំនួនមធ្យមកម្រិតទាបនៅចន្លោះ1026ដុល្លារទៅ3995ដុល្លារយើងឡើងមិនដល់ចំណុចកណ្ដាលនៃចំណូលមធ្យមកម្រិតទាបនោះទេដូច្នេះប្រជាពលរដ្ឋខ្មែរច្រើនណាស់ប្រមាណ 30% នៅក្រោមបន្ទាត់ភាពក្រីក្រប្រមាណ 50% លើបន្ទាត់ភាពក្រីក្របន្តិចបន្តួចប៉ុណ្ណោះធ្លាក់ទៅក្នុងបន្ទាត់ភាពក្រីក្រនឹងងាយខ្លាំងណាស់ដូច្នេះប្រជាពលរដ្ឋខ្មែរ 80% កំពុងតែវេទនានិងប្រឈមនឹងជីវភាពលំបាកកត្តានេះបញ្ជាក់ថាកម្ពុជាមានការរីកចម្រើនទេអត់ទេចំណុចទី2គឺគេនិយាយអំពី human development គឺការអភិវឌ្ឍមនុស្សការអភិវឌ្ឍមនុស្សនឹងនិយាយច្រើនរឿងណាស់ប៉ុន្តែខ្ញុំនិយាយតែ3រឿងចុះការងារសុខភាពនិងការអប់រំយើងនិយាយអំពីការងារការងារនៅស្រុកខ្មែរយើងឆ្នាំ2021មានកម្លាំងសរុប9លាន3សែននាក់ក្នុង9លាន3សែននាក់ហ្នឹងគេប៉ាន់ប្រមាណថា3លានធ្វើចំណាក់ស្រុកទៅក្រៅប្រទេសទៅហើយឥឡូវយើងកុំគិតអ្នកធ្វើចំណាក់ស្រុកនៅក្នុងស្រុកប្រមាណ6លាននាក់និយាយចំនួនគាត់ទៅចុះស្រួលវិភាគក្នុង6លាននាក់នេះតើមានប៉ុន្មានលានអ្នកដែលមានចំណូលមានស្ថិរភាពបងប្អូនពិចារណាកម្មករ80ម៉ឺនអ្នកនៅទូទាំងប្រទេសកម្ពុជាតាមខ្ញុំទទួលព័ត៌មានបានឥឡូវនេះកាត់បន្ថយការងារស្ទើរតែច្រើនណាស់ទៅហើយអ្នកដែលគេប្រគល់ការងារឲ្យហ្នឹងក៏មិនពេញដែរក្នុងមួយអាទិត្យគេឲ្យការងារ3ថ្ងៃឬក៏4ថ្ងៃទេស្ទើរនៅគ្រប់រោងចក្រទាំងអស់ជាពិសេសរោងចក្រថៅកែចិនលើកលែងតែរោងចក្រថៅកែពីអឺរ៉ុបនិងសហរដ្ឋអាមេរិកប៉ុន្តែរោងចក្រថៅកែពីអឺរ៉ុបនិងសហរដ្ឋអាមេរិកមានចំនួនតិចទេនៅក្នុងប្រទេសកម្ពុជាយើងម្ល៉ោះហើយពេលដែលយើងប៉ាន់ប្រមាណអំពីកម្មកររោងចក្រគឺនៅសល់ប្រហែលតែ40%ប៉ុណ្ណោះដែលមានការងារមានស្ថិរភាពយើងថា400,000នាក់ទៅចុះហើយមន្ត្រីរាជការ
Roman sai sập mơn nè tiết bạch sập mơn nè hay vị sai xem xem tiết tê sẽ cho ở miền sở thể được hiệp tế vị sai sầm năm có ở miền sở thể được hiệp đá vị sai ai cái chuẩn đỏ tây tiết miền sở thể được hiệp tịch tuổi tế dân ban bà mà tham miên mà phay mơn nè tiết tới cho đàn miên càng nghi miền sở thể được hiệp đối với cầm lăng càng nghi miền sở thể được hiệp bà mà tay mùi liên nè tế nơi bà tế Campuchia dân à lâu khi ông đầm lăng tên là nấy tham miên pi liên nè tới cho chúng chui đầm lăng tên là nấy ảo chân không đồng bà môi liên nè nơi bà tế Campuchia miền buôn liên nè tiết nay là miền sở thể được hiệp nụ tỷ đối với trong bản chất hàng đám thà mình kết ẩm pi bốn là cỏ bay liên nhẹ từ cào ra tỷ tỷ còn lang giang tích buôn liên nhẹ ẩm miền sở thể được hiệp ca nghiện không trong nào bảo làm buôn liên nhẹ sở thể được hiệp ca nghiện chắc mình chạy bị ca đi trong ra nào bảo tỷ tỷ hôn mà nay đang hôn sai của ta kết ở yêu cho bán á mua với bình tiền nị dây ẩm pi sọc cặp hiệp sau các phép này cứ on maintain khiêm dốc tên là nây rồi bằng UNICEF chân nằm bì bọn mà phải mùi cô mà khmai rồi hô tật đó sai sắp rồi ở miền à hà rụt bật thông cực rõn tì quá khát à hà rụt bật thông bóng phật mà phải pram phía rồi tiên mình tiền toàn miền tài xam sắp pram phía rồi tì là miền à hà rụt bật thông tù dọc bàn nhưng bì chà ra nà cô mà khmai rồi hô tật đó hốc sắp pram phía rồi ở miền à hà rụt bật thông cực rõn ta bây giờ ông đi stong ta chỉ vượt rộng bọc bởi chiếc bó rốt của tôi thua dọc bán thế hãy bà tâm tin đến đây rộng bọc vượt bên cho năm tỷ bọn mà phải mùi cậu mà pram nẹ hai bay nẹ miền chung ngực cần một đốt chá học sập mơ nẹ nào tu tiên bà rì chiên là chạy Campuchia rôn đau lủng bạn à một đốt chá miền côn chay một đốt chá mơ chào rốt ọt miền ca ốc bật thom ở vây đó mà nó chắc thì học sắp mơ nẹ sao và sắp bà chui mà nó chắc khăn ông mà nẹ để đọc mơ nó đi rồi khăn ông bị khai mùi chân năng ở đó chẳng nay khi ông sở rộng tư ở bà mang tay mở rối 80 liên đô la con đó miên sở mặt tập hiếp nâng rô tùm hôm lôi bần đấy là bây chui mà nó chắc bọn phong năng ta sở tha nạp hiếp năng ấy vì bà chạy bị stăng đá chỉ vật rít chồng mà răng rô bọc bà rò chìa bà rò khám ai thế mùi vinh tiền dương này dưới ông bị cả ọp rồi cao bổng đâu bởi tới Campuchia dương chung mơ tin đến đây rồi bao UNICEF cho năm đi bọn đọc bổng buôn á cổ mà mình đọc hạ sập hiệu rồi thì đàn miên là dụ bị bay từ pram cho năm bàn cho chung mục chỗ liền mình đọc hạ sập hiệu rồi thì hãy không mê chung tung đã là dụ cao đọc bổng bi cho năm hạ sập pram hiệu rồi bọc bóng ca sắc xa rồi bọc luôn nâu chung đẹp tụ tự sẽ thả nập hiệp năng ấy ta bình chất thế ta chỉ ca đi chung ra nữa được gọi ớt hai này giờ ông đi cao ông đồng mùi tiết cho nâng bê đài luôn đi dụ ra thông bản thân hôn sàn uốn ông đi à hà rô bà cò bộ quát xâm đánh đôi chỉ dốc chất đúc đạn à còn bản thân à hà rô bà cò rồi bao lô hôn sàn mở chân năm bay bọn nẹ nó ngá trong sao chiều khơi đó át thịp hiệp tự đó côn khám ai tiền lai nà đà miết đám cầm nào chỉ chôn chiên Việt Nam ao tờ riêng sâu nấu xà lá tích nấu xà lá xây tiết bay bón nè đại thật nấu krong ca cực krong rồi bỏ lộ khôn mà nái nè mân tầng ọt đi bật đại át tiệp hiếp đó côn khmai tầng lai nà đại kỳ khơi tha miên đam cầm nát ở bốc mà đai chỉ đôn chỉ ta bi Việt Nam châu chân nam bỏ bón bóng bốn đôi chất sập bóng bốn đây nè bỏ bón tam tam mơ lọ bà bản chưa khiếm mùi bình tiên ca áp rung thật nấu khôn bỏ bón đại có cô đòi Việt Nam ở là nước Việt Nam cầm bông tay bỏ cát nếu đi bắt đồng mong phía xa Việt Nam nếu sẽ có vật chế lại phụ mình phụng bệnh tự tiên đối chứ đẹp bọn ọp rung nếu dùng cung khám ai dễ cư rồi nhé rồi nhai mẹ tên bọn ôn bị cha ra nà à vậy để chúng ta riêng rôn ẩm bằng mình nâng nha chúng ta tị bay môi tiền đài cao vô sông rồi bỏ ông ca sạp chỉ chết kỳ xua tha ta bình chất rứa có sạp bay đưa nâng sạp tha đập hiệp lạc năng tì bà bà ông bà sạp tha sạp bái à nâng bà ông tựa vô tới bà bà ông sạp tha mân sạp bái thua ca sông mặt tệ tư miên phía tràn mân sạp bái tôi chứ mình men chứ cầm rất chi về phía bất bà cắt ở bà bà chìa bà rọt khám ai đã cú ai mô tả nạp phía thả đi chùm ràn tì hai chùm nói tì buồn cái hào thả happy planet cứ bị phốp sạp bái miên sạp nua môi kì thả
តើប្រជាពលរដ្ឋខ្មែរពេញចិត្តនឹងរស់នៅក្នុងប្រទេសខ្មែរក្រោមការដឹកនាំរបស់លោកហ៊ុនសែនឬក៏អត់ឧបមាថាបើគេមានសំណួរមួយថាតើពលរដ្ឋខ្មែរបើគេឲ្យជ្រើសរើសទៅរស់នៅស្រុកខ្មែរនិងរស់នៅស្រុកថៃឬក៏រស់នៅស្រុកអូស្ត្រាលីតើប្រជាពលរដ្ឋខ្មែររស់នៅប្រទេសណាអានេះគឺជាសំណួរដែលត្រូវឆ្លើយណាជាការវាស់ស្ទង់មួយហើយខ្ញុំជឿជាក់ថាប្រជាពលរដ្ឋខ្មែរដែលគាត់គិតអំពីជីវភាពលំបាកសាមញ្ញរបស់គាត់គាត់មិនចង់រស់នៅក្នុងប្រទេសកម្ពុជារបស់ខ្លួនទេមិនមែនគាត់មិនស្រឡាញ់ទេប៉ុន្តែលំបាកពេកអយុត្តិធម៌ពេកស្ថានភាពនឹងវាអញ្ចឹងឃើញទេនេះជាការវាស់ស្ទង់ជាកម្រិតវាស់ស្ទង់របស់អង្គការសហជីពខ្ញុំមិនមែនចេះតែនិយាយទេអញ្ចឹងហើយលោកហ៊ុនម៉ាណែតកុំវាស់ស្ទង់កម្រិតជីវភាពរបស់ប្រជាពលរដ្ឋដែលកំពុងលំបាកវេទនាទៅនឹងកម្ពស់អាគីហើយនឹងចំនួនឡានម៉ូតូពជាពលរដ្ឋអត់មកក៏ឲ្យទឹកទៅតាមទីជនបទភូមិករស្រែចម្ការច្រើនណាស់កសិករវិញធ្វើស្រែមិនចំណេញផងខ្ញុំបានសិក្សាជាមួយកសិករធ្វើស្រែមួយហិកតាស្រូវអ៊ីអែនៅខេត្តស្វាយរៀងចំណាយលុយអស់2លានរៀលដល់ទៅប្រមូលស្រូវលក់ទាំងអស់បានតែ1លាន80ម៉ឺនរៀលមិនរួចដើមផងហើយមិនគិតទាំងពេលវេលានៃការចំណាយពេលធ្វើរបស់ពួកគាត់ទៀតខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងបាទបាទអរគុណច្រើនលោកកឹមសុខ